វាខុសគ្នាអំពីការបង្កើត table of content អញ្ចឹងដើម្បីបង្កើតវាបានដំបូងខ្ញុំត្រូវការទៅចូលក្នុងMicrosoft Word នៅក្នុងនេះពេលដែលយើងសេជាទូទៅយើងបង្កើតឈ្មោះតារាងឧទាហរណ៍ថាយើងបញ្ចូលតារាងមួយឈ្មោះអញ្ចឹងនេះជាតារាងដែលខ្ញុំឧទាហរណ៍ហើយយើងអាចយកមកកែច្នៃហើយកន្លែងនេះគឺយើងដាក់ឈ្មោះបញ្ជីតារាងអញ្ចឹងជាទូទៅយើងបញ្ចូលតារាងទី1ទី2ទី3ទី4តាមតែចិត្តយើងចង់បានដើម្បីឲ្យវាចូលទៅជាលក្ខណៈអូតូតែម្ដងគឺយើងចូលទៅកន្លែងនេះវិញរីហ្វ្រេនខ្ញុំមើលម្ដងមួយឡើងគេដាក់ទៅ caption ម្ដងនេះ caption caption ចឹងយើងចូលកន្លែង insert caption caption នេះកន្លែងនេះគឺវាអាចយករើសតើយើងរើសជាប្រភេទតារាងឬក៏ជា graphic ជា graph ឬក៏ជារូបភាពអីចឹងទៅចឹងបើសិនតារាងយើងរើសយកតារាងមកវាលោតទៅហើយតារាងឬហើយយើងទៅសេនៅកន្លែងលើគឺឈ្មោះចំណងយើងតារាងថាតំណដៃតាមទៅនេះនេះរបស់វាយកសារចឹងឬយើងចុចអូខេមកគឺវាលោតមកឡើងហើយយើងគឺយកទៅនៅយកសារតែផ្សេងណាឬក៏យើងមិនច្បាស់ហើយនេះគឺដាក់ទៅមកផ្សេងហើយមកចឹងនេះទៅនៅនេះចាំយកកាត់វិញមកកាត់ទៅជា control ឬក៏មើលនេះវាកាត់វិញមកវាចាំ insert caption នឹងចូលតារាទី1វាលោតមកគឺតំបងមកគឺតារាទី1ហ្នឹងជីកចុចមកវាដាក់កន្លែងរបស់យកសាលាគប់ថាវាចូលមកវាអូខេអត់តាមានតារាមួយទៀតយើងចាំបើតារាមួយទៀតទី2យើងមកថាតំណែងរបស់គ្រូរបស់គ្រូអញ្ចឹងតំណែងរបស់គ្រូគឺជាតារាទី2យល់ទេណា insert មកតារាទី2គឺ load មកនេះគឺវាឲ្យបន្ថែមលេខ2ហ្នឹងតារាទី2យើងមកចូលមកថាអញ្ចឹងមកអញ្ចឹងនេះបានមកបានទី1ទី2មកតារាហ្នឹងតាមគ្មានតារាយកដែរចឹងនៅពេលដែលយើងចង់បានតេប៊ល content ហ្នឹងតេប៊ល program ហ្នឹងគឺវាដូចនេះយើងចង់បាននេះដាក់តេប៊ល ហើយយើងចូលទៅចូល reference ចូលបានហើយយើងយក insert កន្លែងនេះគេឲ្យយើងរកតេប៊ល content ឡើងបែរហ្នឹងបើយើងចង់ជាទៅទៀតជារូបភាពយកយើងតាមនេះតាមនេះមកគឺវាបង្ហាញយើងត្រង់ទី1ទៅយកសារតេប៊ល content នេះតាមទី2ទៅយើងបើតួលេខទៅអត់ copy នេះយើងធ្វើនៅកន្លែងក្រាបតំណែងក្រាបក៏ដូចគ្នាដែរពីអាចធ្វើអញ្ចឹងមកក្រាបឧទាហរណ៍ថាវាទៅក្រាបទី1ចាក់ទៅសរក្រាបនេះទៅតែយើងមានក្រាបហើយឆាទី1ទីឆាទេយើងដាក់ថាឆាទី1ចឹងយើងមានមួយក្រាចឹងជាតក្រាយើងដាក់ទៅយកផ្សេងសោទៅក្រោយមកហើយតក្រាទី1ទី2ទី3ទី4ទី5ហ្នឹងយើងគឺពួនចឹងជិះទៅចូលទៅបាទអត់កាត់ទេមកហើយយើងឲ្យវាមកចូលទៅនេះអីឥឡូវអ៊ីនសតអ៊ីនរ៉ាដូចនេះមកសើមិនដឹងថាកន្លែងនេះយើងដូរពីក្រៅដាក់ទៅក្រៅក្រៅទីណាទេមកហើយតាមបានដូចនេះអូខេមកគឺបានទី1ពណ៌ចឹងមកដូចសារនេះទៅ
ចឹងឥឡូវនេះហើយយើងចង់ដាក់ក្រាប់ព័ត៌មានទៅនៅក្រាប់ឡើងក្រាប់ប្រកាសជាធៀបរបស់ខាងទីនេះរបស់ក្រាប់នេះអ៊ីនសឺតនេះនេះទៅបោះហើយយកដល់ឡើងក្រាប់ទីហ្នឹងអូខេចុចអូខេមកវាលោតមកក្រាប់ទីចុចទីទីបងកាចឯងនេះគុណ